អាណិតឪពុកម្ដាយណាស់លោកឲ្យទៅរៀនមិនខ្លាចទៅជាសិស្សល្អបែរខ្លាចទៅជាក្មេងទំនើងយកកាំបិតតាំងតោប្រហារសិស្សដូចគ្នាឲ្យរយះក្បាលដេកជាច្រើនធ្នេហើយត្រូវសមត្ថកិច្ចចាប់បែកខ្នោះទាំងខ្លួននៅជាសិស្សនៅចំណុចក្នុងបរិវេណវិទ្យាល័យជាស៊ីមសន្ធរមុខនៅថ្ងៃទី29ខែមករាឆ្នាំ2026នៅវេលាម៉ោងប្រមាណជា12:30នាទីរសៀលកងកម្លាំងនគរបាលរដ្ឋបាលទឹកឡោកទី1នៃអធិការដ្ឋាននគរបាលខណ្ឌទូកកបានធ្វើការឃាត់ខ្លួនជនសង្ស័យមួយនាក់ពីបទហិង្សាដោយចេតនាដែលមានស្ថានទម្ងន់ទោសក្មេងទំនើងប្រើកាំបិតតាំងតោកាប់ទៅលើជនរងគ្រោះបណ្ដាលឲ្យរបួសក្បាលផ្នែកខាងក្រោយរយៈប្រហែល60សង់ទីម៉ែត្ររបួសធ្ងន់ប្រព្រឹត្តទៅនៅចំណុចក្នុងបរិវេណវិទ្យាល័យជាស៊ីមសន្ធរមុខនៅផ្លូវលេខ128ក្រុមទី1ភូមិ1សង្កាត់ទឹកឡោកទី1ខណ្ឌទូកករាជធានីភ្នំពេញជនសង្ស័យមានឈ្មោះពេញកិត្តិគុណភេទប្រុសអាយុ17ឆ្នាំជនជាតិខ្មែរមុខរបរសិស្សថ្នាក់ទី11នៅវិទ្យាល័យជាស៊ីមសន្ធរមុខស្នាក់នៅផ្ទះលេខ45ផ្លូវលេខ344សង្កាត់បឹងសាឡាខណ្ឌទូកករាជធានីភ្នំពេញវត្ថុតាងដែលចាប់យកមករួមមានកាំបិតតាំងតោដងឈើចំនួន1ជារបស់ជនសង្ស័យឈ្មោះពេញកិត្តិគុណប្រើកាប់ទៅលើជនរងគ្រោះឈ្មោះហើយច័ន្ទសម្បត្តិជនរងគ្រោះឈ្មោះហើយច័ន្ទសម្បត្តិភេទប្រុសអាយុ17ឆ្នាំជាជនជាតិខ្មែរមុខរបរសិស្សថ្នាក់ទី9 FA ស្នាក់នៅផ្ទះពុំចាំលេខផ្លូវលំសង្កាត់គោកឃ្លាំងខណ្ឌសែនសុខរាជធានីភ្នំពេញជនរងគ្រោះមានរបួសស្នាមរបួសក្បាលផ្នែកខាងក្រោយរយៈប្រហែល60សង់ទីម៉ែត្ររបួសធ្ងន់ហើយឥឡូវកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈឬយើងហៅមួយទៀតថាពេទ្យលោកសង្ឃដោយសារជនសង្ស័យឈ្មោះពេញកិត្តិគុណប្រើកាំបិតតាំងតោកាប់នៅពេលកើតហេតុបច្ចុប្បន្នជនសង្ស័យខាងលើកំពុងឃាត់ខ្លួនជាបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌទូកកដើម្បីសាកសួរនិងចាត់វិធានការទៅតាមផ្លូវច្បាប់